ចាសទស្សនិកជនជាទីមេត្រីប្រធានាធិបតីអាមេរិកលោកโจไบเดนនឹងជួបពិភាក្សាការងារជាមួយនឹងនាយករដ្ឋមន្ត្រីជប៉ុនលោកFumio Kishidaនៅថ្ងៃសុក្រសប្តាហ៍នេះតាមប្រព័ន្ធវីដេអូដើម្បីពង្រឹងនៅទំនាក់ទំនងរវាងប្រទេសទាំងពីរបន្ថែមទៀតហើយដើម្បីជាការឆ្លើយតបទៅនឹងឥទ្ធិពលរបស់ចិននៅក្នុងតំបន់ឥណ្ឌូ-ប៉ាស៊ីហ្វិក កម្មវិធីនេះឧបត្ថម្ភដោយ Food Panda ដឹកជញ្ជូនលើសពីអាហារ។